ជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំបាទមកចែករំលែកពីរបៀបឆាគ្រឿងពោះវៀនមាន់ហើយនេះដែរបងប្អូនជាគ្រឿងផ្សំសម្រាប់ធ្វើឆាគ្រឿងពោះវៀនមាន់ឥឡូវបងប្អូនយើងមកទស្សនានៅគ្រឿងផ្សំនីមួយមួយទាំងអស់គ្នាហើយនេះបងប្អូនជាអំបិលបុកអំបិលបុកយើងដាក់ក្បានអត់ក្បានហើយនេះបងប្អូនម្សៅស៊ុបរដីចំណែកនេះទឹកត្រីហើយនេះដែរបងប្អូនស្ករសហើយនេះប៊ីចេងបងប្អូនប៊ីចេងហើយចំណែកនេះមើមខ្ទឹមហើយនឹងស្លឹកក្រូចសើចបងប្អូនមើមខ្ទឹមហើយនេះបងប្អូនគ្រឿងបងប្អូនគ្រឿងការីយ៉ាងហ្នឹងគ្រឿងបុកស្រាប់ហើយនេះបងប្អូនម្ទេសហើយនេះផងដែរបងប្អូនពោះវៀនមាន់ដែលយើងបានលាងសម្អាតរួចអស់ហើយយើងច្បាញ់បាល់ច្បាញ់អីចឹងណាបងប្អូនហើយនេះដែរបងប្អូនស្លឹកម្រះព្រៅឥឡូវជាដំបូងយើងមកបេះស្លឹកម្រះព្រៅជាមុនសិនហើយយើងបេះស្លឹកវាស្អាតឲ្យបានស្អាតចឹងណាបងប្អូនសត្វចាស់ចាស់នេះយើងបេះយើងបាច់យកទេហើយអាផ្កាវារៀងខ្ចីខ្ចីហ្នឹងយើងក្តិចវាដាក់ដែរមកបងប្អូនអាហ្នឹងវាជាដូចបន្លែមួយដែរយើងដាក់វាទៅមិនទេយើងអាចញ៉ាំបានអាផ្កាខ្ចីខ្ចីហ្នឹងបងប្អូនហើយនេះយើងបន្តបេះទៀតបងប្អូនឥឡូវខ្ញុំបានបេះរួចអស់ហើយខ្ញុំមកដាក់ទឹកដើម្បីលាងសម្អាតបងប្អូនខ្ញុំដាក់ចូលចានដែកនេះខ្ញុំយកមកលាងសម្អាតឥឡូវនេះខ្ញុំចាក់ទឹកចូលបងប្អូនដើម្បីលាងសម្អាតអានេះខ្ញុំយកឆ្នាំងស្អាតមួយបន្តមកខ្ញុំដាក់លាងហើយខ្ញុំស្រង់មកដាក់កញ្ឆែងនេះដើម្បីឲ្យយើងសម្ងួតទឹកឲ្យបានស្អាតជាមុនសិនណាបងប្អូនហើយនេះរួចហើយបងប្អូនឥឡូវបន្តទៀតខ្ញុំមកដំមើមខ្ទឹមហើយចំពោះមើមខ្ទឹមនេះខ្ញុំដាក់ចំនួនតែ3ដុំ3កំពឹសទៅទូចហ្នឹងឯងបងប្អូនតោះមកខ្ញុំដំឲ្យបាយបាយចឹងបងប្អូនរួចហើយយើងហាយសបោះនេះនឹងចេញមកយើងហាយសបោះចេញឲ្យបានស្អាតណាបងប្អូនបន្តមកទៀតយើងច្រាំឲ្យម៉ត់ទៅបងប្អូនយើងច្រាំច្រាំឲ្យម៉ត់ទៅណាអានេះយើងច្រាំឲ្យម៉ត់ទៅបងប្អូនហើយពុកម៉ែបងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមបងប្អូនជួយចុចឲ្យម្នាក់មួយផងហើយនឹងចុច
share ហើយនឹងចុចសញ្ញារូបកណ្ដឹងដើម្បីបងប្អូននឹងទទួលបានវីដេអូថ្មីបន្តទៀតឥឡូវនេះបងប្អូនយើងដាក់ចាននេះទុកមួយឡែកសិនមកតមកយើងមកនេះមកហាន់ម្ទេសរបស់យើងចំពោះម្ទេសនេះខ្ញុំដាក់ចំនួន3គ្រាប់បងប្អូនម្ទេសដែលងៀងហ្នឹងហើយក៏ដូចជាខ្ញុំបន្ថែមនៅម្ទេសអាចសាច់នេះបងប្អូនខ្ញុំដាក់ទាំងមូលហ្នឹងបងប្អូនខ្ញុំអត់ហាន់ទេគ្រាន់តែយើងបេះសំដងវាចេញទៅហើយប៉ុណ្ណឹងបងប្អូនយើងដាក់ចានទុកមួយឡែកសិនទៅបងប្អូននេះយើងដាក់ចានទុកមួយឡែកសិនទៅតមកទៀតបងប្អូននេះជាស្លឹកក្រូចសើចហើយនេះខ្ញុំមកហែកបែបហ្នឹងបងប្អូនខ្ញុំហែកយើងហែកស្លឹកនឹងចឹងមកហើយចំណាយនេះបងប្អូនពូវៀនមាន់ពូវៀនមាន់នេះខ្ញុំហាន់ខ្លីៗប៉ុណ្ណឹងបងប្អូនពួកអីពូវៀនមាន់នេះវាវែងវែងហើយចំពោះពូវៀនមាន់នេះខ្ញុំបានលាងសម្អាតរួចហើយបងប្អូនខ្ញុំលាងខ្ញុំច្បាច់អំបិលហ្នឹងចំនួន2ឬក៏3ដងអញ្ចឹងណាបងប្អូនបន្ទាប់មកខ្ញុំយកទៅលាងជាមួយនឹងទឹកស្អាតហ្នឹងចំនួន4ទៅ5ទឹកបន្ថែមឲ្យបានស្អាតអញ្ចឹងណាបងប្អូនហើយឲ្យយើងប្រកាសថាវាស្អាតណាយើងលាងឲ្យវាអស់លំអិលចេញពីពូវៀនមាន់ហ្នឹងតែម្ដងបងប្អូនបងប្អូនច្បាច់បានលាងវា3ដងអីទៅហើយនឹងយកទឹកស្អាតចំនួន5ទឹកអីទៅអញ្ចឹងណាបងប្អូនដើម្បីយើងប្រកាសថាវាពិតជាស្អាតហើយនេះដែរបងប្អូនខ្ញុំដាក់ក្នុងចែងបន្តមកទៀតខ្ញុំមកហាន់បន្តទៀតហើយនេះដែរយើងហាន់កាប់ហាន់អញ្ចឹងបងប្អូនដើម្បីឲ្យវារៀងខ្លីខ្លីល្មមអញ្ចឹងបងប្អូនកុំឲ្យវាវែងទេតាអញ្ចឹងយើងហាន់ខ្លីខ្លីប៉ុណ្្នឹងទៅបានហើយអញ្ចឹងបងប្អូនអានេះរួចហើយបងប្អូនប៉ុណ្្នឹងឥឡូវយើងមកចាប់ផ្ដើមដាក់ខ្ទះឆាតែម្ដងអានេះដែរយើងដាក់ខ្លាញ់ឲ្យក្ដៅទៅបងប្អូនហើយយើងចាក់ខ្ទឹមសរបស់យើងលីងឲ្យឈ្ងុយសិនណាបងប្អូនចាក់ខ្ទឹមសដើម្បីលីងឲ្យបានឈ្ងុយជាមុនសិនយើងរំលីងខ្ទឹមសឲ្យឈ្ងុយសិនជាមុនណាបងប្អូនតមកយើងនេះយើងដាក់សាក្រូចសើចហ្នឹងឲ្យវាយើងរំលីងមួយគ្នាឲ្យវាឈ្ងុយឲ្យវាឡើងក្រៀមសិនមកបន្ទាប់ពីមើមខ្ទឹមរបស់យើងដែលយើងលីងហ្នឹងវាចិតឡើងក្រហមយើងដាក់ស្លឹកក្រូចសើចហ្នឹងចូលលីងវា2-3ត្រឡប់ទៅឲ្យវាឡើងឈ្ងុយសិនណាបងប្អូនរួចហើយយើងដាក់គ្រឿងរបស់យើងចូលមកហើយនេះដែរបងប្អូនជាគ្រឿងការីហ្នឹងបងប្អូន
គ្រឿងក្រហមអាចនិយាយបានថាគ្រឿងក្រហមអញ្ចឹងណាបងប្អូនបន្ទាប់មកយើងរំលីងគ្រឿងបុករបស់យើងហ្នឹងឲ្យឈ្ងុយជាមុនសិនណាបងប្អូនហើយយើងឈ្ងុយឡើងឈ្ងុយបងប្អូនហើយយើងរំលីងឲ្យវាឡើងឈ្ងុយណាបងប្អូនយើងរំលីងរហូតឲ្យវាឡើងឈ្ងុយតែម្ដងទើបបានយើងយកទៅឆាជាមួយនឹងពោះវាមកទៅបានឈ្ងុយល្អអញ្ចឹងណាបងប្អូនបន្ទាប់មកខ្ញុំបងខ្ញុំដាក់នេះម្ទេសចូលខ្ញុំរំលីងវាបាត់ដល់ហ្នឹងដើម្បីឲ្យវាបាត់ក្លិនកពុលហិលហាងអីចឹងណាបងប្អូនពេលយើងរំលីងអញ្ចឹងទៅវាកាត់បន្ថយនៅក្លិនឈួនឬក៏ជាតិហិលអញ្ចឹងណាបងប្អូនឃើញថាគ្រឿងរបស់យើងហ្នឹងកំពុងតែឡើងឈ្ងុយខ្លាំងទៅខ្លាំងទៅហើយប៉ណ្ណឹងគឺថាបានហើយបងប្អូនឥឡូវយើងដាក់ពោះវៀនមាន់របស់យើងចូលទៅបងប្អូនហើយបន្តមកទៀតបងប្អូនយើងចាប់ដើមឆាឆាលីងពោះវៀនមាន់ហ្នឹងឲ្យវាចូលជាមួយគ្រឿងហ្នឹងសព្វបានល្អជាមុនសិនអញ្ចឹងណាបងប្អូនហើយយើងរំលីងឲ្យវាឡើងស្ងួតបន្តិចបងប្អូនស្ងួតអាចជាតិទឹកមិនល្អហ្នឹងបងប្អូនអាចជាតិទឹកមិនល្អហ្នឹងយើងទឹកជាតិឆ្អាបអីហ្នឹងយើងរំលីងវាឲ្យវារឿងស្ងួតបន្តិចសិនហ្នឹងបងប្អូនឬមួយក៏បងប្អូនខ្ជិលរំលីងច្រើនមុននឹងយកមកឆាបងប្អូនអាចស្រុះជាមួយនឹងទឹកពុះរបស់យើងហ្នឹងមកផ្លែទៅអាហ្នឹងក៏វាល្អម្យ៉ាងដែរអញ្ចឹងណាបងប្អូនហើយនេះដែរខ្ញុំអត់ស្រុះទេគឺថាខ្ញុំដាក់ឆាយកតែម្ដងណាបងប្អូនហើយកន្លែងនេះយើងរំលីងវាអាវិចូលជាតិគ្រឿងនឹងឲ្យសមសិននៅបងប្អូនគ្រឿងរបស់យើងហ្នឹងហើយឲ្យវាស្ងួតបន្តិចណាយើងរំលីងឲ្យវាស្ងួតវាកាត់ក្លិនឆ្អាបអីចឹងណាបងប្អូនបន្តមកយើងមកផ្សំគ្រឿងទាំងអស់គ្នាហើយនេះមានដូចជាស្ករសរឌីអញ្ចឹងណាបងប្អូននេះស្ករសរឌីប៊ីចេងហើយចំណែកនេះទឹកត្រីនេះខ្ញុំដាក់ហើយជា2សភាបាយហ្នឹងបងប្អូនឬក៏មកសភាកន្លះក៏បានដែរសម្រាប់បរិមាណខ្ញុំធ្វើឆាប៉ុណ្ណឹងបងប្អូនហើយនេះម្ទេសអំបិលម្ទេសបុករបស់យើងហ្នឹងបងប្អូនបើបងប្អូនដាក់ក៏បានមិនដាក់ក៏បានដែរចឹងណាបើយើងមានក៏ដាក់ទៅបើអត់ក៏យើងទៅមិនចាំបាច់ដាក់ក៏បានដែរបន្តមកខ្ញុំដាក់ព្រីងខ្យងនេះចំនួន2សភាបាយអញ្ចឹងបងប្អូន
បន្តមកទៀតខ្ញុំចាប់ផ្ដើមឆាឲ្យវាចូលគ្រឿងសពបានល្អជាមុនសិនណាបងប្អូនយើងឆាត្រឡប់វាទៅមកទៅមកអញ្ចឹងបងប្អូនដើម្បីឲ្យពលមានមនរបស់យើងហ្នឹងវាឆ្អិនបានល្អអញ្ចឹងណាបងប្អូននេះខ្ញុំឆាត្រឡប់ទៅត្រឡប់មកបែបហ្នឹងបងប្អូនហើយយើងឆាត្រឡប់ទៅត្រឡប់មកទៅបងប្អូនដើម្បីឲ្យឆ្អិនបានល្អហើយយើងព្យាយាមឆាច្បល់ចុះច្បល់ឡើងបងប្អូនដើម្បីឲ្យពលមានមកយើងគឺថាឆ្អិនបានល្អតែម្ដងហើយប៉ុណ្ណឹងមកមកបងប្អូនយើងចាប់ផ្ដើមបងចាប់ផ្ដើមបងនេះបងប្អូនស្លឹកម្រះព្រៅហើយស្លឹកម្រះព្រៅនេះយើងដាក់ច្រើនចឹងទៅបងប្អូនដល់ពេលយើងឆារំលីងវាពី3ត្រឡប់ទៅវាញោបទៅបន្តិចទេនេះយើងចាប់ផ្ដើមឆាត្រឡប់ចុះត្រឡប់ឡើងឲ្យវាញោបទៅបងប្អូនយើងឆាពី3ត្រឡប់ណាបងប្អូនឲ្យវាញោបអស់ស្មើតែម្ដងហើយនេះបងប្អូនយើងឆាត្រឡប់ចុះត្រឡប់ឡើងបែបហ្នឹងទៅហើយប៉ុននេះគឺថាបានឆ្អិនរួចហើយបងប្អូនឥឡូវយើងមកដូរដាក់ចានទាំងអស់គ្នាគឺថារួចហើយឥឡូវខ្ញុំមកដូរដាក់ចានហើយនេះគឺថាប៉ុណ្្នឹងគឺថាឆ្អិនហើយតែឆ្អិនតែម្ដងបងប្អូនហើយនេះរួចរាល់ហើយបងប្អូនឥឡូវយើងមករៀបចំភ្លក់ញ៉ាំតែម្ដងទៅហើយនេះបងប្អូនវីដេអូរបស់ខ្ញុំបានមានតែប៉ុណ្្នឹងទេខ្ញុំបានសូមអរគុណដល់ពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាអរគុណជម្រាបលា